ព្រះបាទជ័យវរ្ម័នទី7ជាព្រះមហាក្សត្រដ៏ល្បីល្បាញមួយព្រះអង្គនៅក្នុងសម័យអង្គរដែលទ្រង់បានគ្រប់គ្រងអាណាចក្រខ្មែរនៅចន្លោះឆ្នាំ1181ដល់ឆ្នាំ1218នៃគ្រិស្តសករាជក្រោយពេលព្រះនាងជ័យរាជទី2សោយទីបង្គត់ព្រះបាទជ័យវរ្ម័នទី7បានរៀបអភិសេកជាមួយព្រះនាងឥន្ទ្រទេវីជាអគ្គមហេសីដែលព្រះនាងអង្គនោះមានចំណេះវិជ្ជាជ្រៅជ្រះខាងអក្សរសាស្ត្រនាសម័យនោះនិងបានគោរពប្រណិប័តព្រះពុទ្ធសាសនាព្រះបាទជ័យវរ្ម័នទី7ជាស្ដេចសឹកមួយព្រះអង្គដ៏ល្បីល្បាញពូកែនិងមានព្រហ្មវិហារធម៌ដ៏ប្រជានុរាស្ត្ររបស់ព្រះអង្គតែងប្រារព្ធពិធីបួងសួងសូមសេចក្តីសុខសេមសាន្តដល់ប្រជានុរាស្ត្រនិងព្រះនគរមុនទ្រង់យាងចាក់ចេញទៅធ្វើសឹកសង្គ្រាមកុំចាត់ទឹកត្រូវឈ្លានពានទឹកដីដើម្បីទទួលជ័យជំនះព្រះអង្គស្ដេចយាងមកដល់ហើយ